ទីសតបែរសង្ខាមសកវិសថេមពីកកលញ្ញតសកកំរចតេត្របសកេតសែងកាយសសកាមពីកមរដែរពីកមរំដែរចបកសត្រៃត្របសកេតសែងតថលវិចាពីកមរំដែរអាយេបកចំពនិមសត្រៃត្របសកេតសែងអន្តមអន្តកម្មប្រជារយាពីកមរំដែរអាយេលបងសត្រៃបំដាក់លនកានត្របសកេតសែងសិចរតានពីកនិយដនអបរនសត្របកនិចប្រពន្ធត្របសកេតសែងសញ្ញាចកយ៉ាងពីគាត់ធ្វើគាត់បុកណាក៏បោរិទ្ធិស្អីមិនមែនណាជំចារបស់សុប្រជាទីនៅរបស់ខ្លួនតែធ្វើឲ្យត្រូវនៅប្រមាណក៏បានដែរដល់ពេលចាំអានតទៅប្រពៃចាំអានដែរចាំអានប្រសកងកាត់ឥតនោះធ្វើកាត់ដែរនៅធ្វើនោះត្រូវសុខសម្ដេចទីឲ្យជាមិនសិនបើមកបាលសុខសម្ដេចទីឲ្យក្តៅធ្វើឲ្យកន្លងហុកប្រមាណក្តៅត្រាប់បានសុខគេទីសែងមលកម្មបើគាត់ដែរធ្វើនោះមានតែជាជំចារបស់ធ្វើឲ្យយកកន្លងហុកប្រមាណនៅបានប៉ុន្តែត្រូវសុខសម្ដេចនៅបានបន្តែត្រអសនសម្ដេចទីឲ្យជាមិនបំបាសនសម្ដេចទីឲ្យត្របសង្កេតទីផ្សេងមូលកម្មក៏ករខាងនៅបខតែឲ្យខ្លាញ់ចកែឲ្យខ្លាញ់ចកែដាប់បរិចាំមិនមែនមូលត្របសង្កេតទីផ្សេងអញ្ញាបកយ៉ាងពីក៏ករខាងនៅបខតែឲ្យខ្លាញ់រកឡាមកចកែដាប់បរិចាំត្របសង្កេតទីផ្សេងសង្ខេបតាមពីគប់ជាយបបសំអបកណែពីកដតេពីកដតេហំប្រមស្ដាំសុំសសនមេនុភិសនកម្មដើម្បីលបងបងប្រមលបងត្របសង្ខេពីសានភេតេនវតកម្មភិក្ខុប្រព្រឹត្តតាមពីកដបំបត្តិចំណោភិក្ខុភិក្ខុពីកដតេហំប្រមដើម្បីលបងបងប្រមលបងត្របសង្ខេទីសិនទៅបច្ចេកទេទៅបច្ចេកទេកម្មពីកមជាជាណប្រដដៅក្រភិក្ខុអតិកម្មសណ្ឋានសមសសនសមនុភសនកម្មដើម្បីអលបងបងប្រងរបានត្របសុខទេសិនកលតុសកម្មភិក្ខុត្រូវតកគឺភិក្ខុដែលប្រជុំប្រជែងនៅក្រហងសម្បត្តិបណ្ដាញវិវ័នហើយត្រឡប់ពុទ្ធដេសងដល់ហើយត្រឡប់ពុទ្ធដេសងវិញសកសសមនុភសនកម្មដើម្បីអលបងបងប្រងរបានត្របសុខទេសិនតពីទី1ដតិប្រមបសិកបននេះឈ្មោះថាបតមតិកាពុត្រខណៈក្នុងកណ្ណងដែលកំណត់អំបងក្រៅពីនេះបុសិកបតិឈ្មោះថាយវិតតយកាពុត្រត្រខណៈពុត្រត្រខណៈកណ្ណងដែលសំសុសមិនុភិសនកម្ម